បាទជាការពិតណាស់តែជួននៅក្នុងមហាសន្និបាតអន្តរសភាអាស៊ានអាយប៉ាគឺជាការបដូវេនជារៀងរាល់ឆ្នាំតែម្ដងសម្រាប់បណ្ដាប្រទេសជាសមាជិកអាស៊ានទាំង10ឥឡូវនេះគឺមានការផ្លាស់ប្ដូរតាមអក្សរកម្មនៃអសរឡាតាំងដែលមានការផ្លាស់ប្ដូរគ្នាជារៀងរាល់ឆ្នាំទីតាំងសំខាន់បន្ថែមទៀតសម្រាប់ការរៀបចំរបស់កម្ពុជាគឺសុខាភ្នំពេញបាទដោយនៅក្នុងនោះគឺនឹងទទួលសម្រាប់បណ្ដាប្រទេសភូសមាជិកអាស៊ានទាំង10ដែលជាសមាជិករបស
tìm bà con bà chí không điểm chí em bà chạp tìa. Lúc đó mà đó bà đi ta bà sẵn thà kì đại lục cầm phụng tại chỗ nơi tì tàng nụ bà nơi giật hạ phụng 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 ta miên ca tìm lạc nạ sẵn bạch bài bà tới hay nâng ách thua ở đồng nà ca sẵn bà bà kà rịp chăm chí em bà chạp tìa cứ bà bà tìa đà rù lù nụ bà. Ở quân lục sắp hết สถานการณ์สกัดพนมเปญในเรื่องนี้คล้ายเชียร์ติดตั้งบรรทบกลายเป็นกิจประชุมกลุ่มปูอาเซียนเลือกที่สายสัมพันธ์สายสมุทรได้เติมบรรจับการปิดถอยทำไมให้มาดอลเปลี่ยนนี้แล้วกัมพูชีบานบรรทบทวีเชียร์มาจับเตะโปลคือรัสเซียจีดกัมพูชีบานทวีเชียร์มาจับเตะดักนอมในมหาสนับบาทอันตรายสภีอาเซียน เลือกที่สายสบายได้หากัดไอปาในขนมกากำนัดจกติดตั้งสันทักเกศขาพนมเปิ้ลเชียงกันไลน์เพื่อเชียร์มหาสนับบาทไอปาเลือกที่สายสบายมาดอลเปนี้คือบานริบจอมรุจรอลสเตอร์แต่แต่สรงหายโดยซาตายตามการริบจอมในดำเนินการมหาสนับบาทอันตรสพีอาเซียนไอปาเลือกที่สายสบายนี้คือหนึ่งจับดาวปีทั้งไงที่ดาวผมบุญทั้งไงที่มาเผยพรำปันท้ายในขนมการริบจอมในการกรุงตกนู้นคือดำเนินการ กิจประชุมปีไงตีมาเผยมุ้ยดอกไงตีมาเผยบุญแต่ปนนอไฮกราวปีนู้นคือการเชิญดอกได้แจกสไลด์โดยโลกสำเนียงเติมแต่เพื่อสไลด์ในการจุนไงนี้ในไทยสไลด์คือการปนตอนเชิญดอกระบบคณะปฏิพูดได้เชียร์สับเพียในสมาชิกอาเซียนรวมจมวยประเทศใดกูไฮในไทยที่มาเผยพรำหนึ่งผู้กวาดเพิ่มมีตะพุ่มในวัดเตวิงปัตย์ยังเดียบมือการริบจอมในตีตั้งในสันทากีสกับตรงปิ้งการริบจอมแต่ภายในการตะตัวได้ซาตีตั้งนี้ก็เชียร์กันไลน์ตะตัวในการ ปฏิพูได้นั่งเชิญชวนรวมมหาสนับบัตรโดยใช้การเรียบจำปีแพร่ครั้งกลางในปะระเวนสันทากีสกับพนมเปิงการตกแต่งการเรียบจำในตรงอาเซียนการเรียบจำในการตกแต่งลมอสำหรับมหาสนับบัตรไอปาลิติซาสบายนั้นเคยทำเมียนและคณะมันข้อปีการเรียบจำเรายกจะตกดะในโดยในขนมกิจประชุมกับปูอาเซียนลิติซาสบายสมวย ហើយការរៀបចំនៅសន្តិការសុខាភិបាលនេះយើងឃើញនឹងមានការចោទរំថាការតបតែងមានសភាពស្រស់ស្អាតក៏មិនចាញ់នៃកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី32មួយដែរហើយការរៀបចំនៅទីនេះយើងបានក៏សម្គាល់ផងដែរថាក្រៅពីការរៀបចំការទទួលស្វាគមន៍របស់គណៈប្រតិភូដែលនឹងចូលរួមមហាសន្និបាតដែលនឹងចាប់ចាប់បើកនៅថ្ងៃទី21នោះក្រោមប្រតិភពនៃភាពរបស់សម្តេចអគ្គមហាសេនាបតីលោកហ៊ុនសែនយុរ៉ុមន្ត្រីនៃកម្ពុជានឹងជាប្រធានអាស៊ានដែលនឹងអញ្ជើ
nơi rút hiệp ảnh nội xa vừa rí hút chìa rút thót nơi kháng mục này xa bởi chung là bòm hà sàn bát ai ba lưu thị xa sập bầy cư chìa rút thót nội xa vừa rí đại Campuchia dương ban thơ chìa mà chạp tế bi lược hói nơi lược tí mối cư nơi chân nam bí bọn bốn nâng lược tí bí nơi chân nam bí bọn đọc mùi hói chân nam bí bọn bọc phay bí ní cư chìa lược tí bầy hói đại Campuchia tam là dạ rõ sập phía chiết cư thơ chìa mà chạp tế này mà hà sàn bát ai ba lưu thị xa sập bầy hói bằng thay mưu bí nô tí tăng này sân thác kia sọc hạp nông quinh đại trị cần lấy xâm rạp đồng nà ca mà hà sàn bát vĩnh cư krau bì ca rịp trọng nơi kết bà chùm đại trung xung chùm nghiệp chùm tha tháng ngày ní nên tháng ngày sẽ ai chỉ càng chơi đó nơi là nghĩ tháng ngày sẽ ai cư chỉ kết bà chùm rồi bò lê khá thị ca là than ai bá đại trị kết bà chùm chùm môi mình trây chùm niến hồi nơi tháng ngày tì mà phây muối cư chỉ ca chấp ra bát nơi mà hà sàn bát ai bá lưu tì xa sập bấy nâng tháng ngày tì mà phây bí mà phây bây nâng mà phây bún cư chỉ kết bà chùm xâm khăn đại ôm nơi khăn mà hà sàn bát ai bá lưu tì xa sập bấy để khăn nút miên ca phát đau chênh vì cái nạn cam mát thì ca tiền ca lực đồng cao sợ tray ai ba phong sợ phía vây khám bên phong miên tiền cái nạn cam ca sẽ được kết nè dô bai sống cung mà cây chế đám nơi không lúc đừng miên ca chua khí nìa đòi cái nạn cam mát thì ca nì mùi đại nâng miên ca phát đo sống khánh hào cho loài tốp chồng phú
ក្រៅមូលបត្រដែលបោះជំហានរួមគ្នាដើម្បីជារៀបភាពបរិយាប័ន្ននិងភាពធន់របស់អាស៊ានដូច្នេះហើយទាំងការរៀបចំនៃការទទួលនៅគណៈប្រតិភូនៃដំណើរការមហាសន្និបាតអន្តរជាតិអាស៊ានអៃប៉ាលីទីសាយ 13 ចា៎លោកឧត្តមចង់ដឹងជារួមបន្តិចដោយសារតែសុខហាភ្នំពេញគឺជាទីតាំងដែលទើបតែមានការរៀបចំនៅកិច្ចប្រជុំកម្ពុជាអាស៊ានទើបតែបញ្ចប់ទៅប្រហែលថ្ងៃនេះទេហើយបន្តមកទៀតគឺបានទទួលរៀបចំនៅមហាសន្និបាតអន្តរសភាអាស៊ានអៃប៉ាលើកទី31បន្តទៀតថាតើប្រៀបធៀបជាមួយនឹងការរៀបចំសម្រាប់កិច្ចប្រជុំកម្ពុជាអាស៊ានម្ដងពេលនេះការបើកទូលាយសម្រាប់ការយកព័ត៌មានរបស់បណ្ដាអ្នកសារព័ត៌មាននានា យ៉ាងដូចមួយដេចដែរហើយសង្កេតឃើញថាមានការចាប់អារម្មណ៍យកព័ត៌មានជុំវិញកិច្ចប្រជុំអន្តរសភាអាស៊ានអៃប៉ានេះយ៉ាងដូចមួយដេចដែរចា៎ តើតោងជាមួយនឹងការចូលទទួលយកនៅព័ត៌មានរវាងមហាសន្និបាតអៃប៉ាលើកទី31ជាមួយកិច្ចប្រជុំកម្ពុជាអាស៊ានហាក់បីមានភាពខុសគ្នាបន្តិចដោយយើងបានមើលឃើញថាកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី31មានបណ្ដាមេដឹកនាំអាស៊ានហើយនិងបណ្ដាមេដឹកនាំនៃប្រទេសធំៗនៅបានអញ្ជើញចូលរួមនឹងខុសដោយឡែកពីមហាសន្និបាតអៃប៉ាលើកទី31មានកម្រិតត្រឹមតែមេដឹកប្រធានដែលជាគណៈប្រតិភូរបស់សភាអាស៊ានព្រោះតាមការបញ្ជាក់របស់ រដ្ឋសភាកម្ពុជាគឺមានបណ្ដាប្រទេសដែលជាសមាជិកអាស៊ានយើងអ្នកខ្លះការអញ្ជើញមកនឹងជាតំណាងនៃសភាពីបណ្ដាប្រទេសដែលជាសមាជិកហើយខ្លះទៀតក៏មានជាប្រធានគណៈប្រតិភូជាប្រធានសភាតែម្ដងនៅនឹងចូលរួមហើយការចូលរួមក្រៅពីប្រធានសភាឬតំណាងសភារបស់សមាជិកអាស៊ានគឺមានប្រទេសដែលជាដៃគូដែលនឹងចូលរួមនៅក្នុងនាមជាអ្នកសង្កេតការណ៍នៃដំណើរការមហាសន្និបាតនេះផងដែរហើយការចូលយកព័ត៌មានមកដល់ថ្ងៃទី 19នេះយើងក៏សម្គាល់ថាពុំទាន់មានសភាពUO មានអ្នកសារព័ត៌មានច្រើននៅឡើយទេដោយសារតែថ្ងៃនេះហើយថ្ងៃស្អែកគឺនៅក្នុងកម្រិតនៃការរៀបចំនិងក្នុងកម្រិតនៃរង្វង់នៃកិច្ចប្រជុំរបស់គណៈកម្មាធិការលេខាធិការដ្ឋាននៃអៃប៉ារួមជាមួយនឹងក្រុមបច្ចេកទេសតែប៉ុណ្ណោះហើយដំណើរការផ្លូវការនឹងមានការបើកឲ្យចូលយកព័ត៌មានជាបន្តបន្ទាប់ដែលជាក់ស្ដែងមកដល់ពេលនេះឃើញថាក្រសួងព័ត៌មានក៏បានទទួល នៃការចោះឈ្មោះចូលយកព័ត៌មានមហាសន្និបាតអៃប៉ាលើកទី31ហ្នឹងក៏មានចំនួនច្រើនផងដែរប៉ុន្តែបើធៀបជាមួយនឹងកិច្ចប្រជុំកម្ពុជាអាស៊ានมันមានចំនួនច្រើនដល់ប្រមាណជាជាង1000នាក់ទេប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំសូមជម្រាបជូនឡើងវិញដែរថាវេទិកា អៃប៉ាលើកទី31នេះគឺជាវេទិកាមួយនៃបណ្ដាប្រទេសជាសមាជិកអាស៊ានហើយជាតំណាងរបស់ពលរដ្ឋអាស៊ានជិត700លាននាក់ក្នុងក្របខ័ណ្ឌនីតិបញ្ញត្តិដែលវេទិកានេះនឹងប្រមូលផ្ដុំនៅទស្សនៈនៅយោបល់របស់តំណាងប្រជាពលរដ្ឋដើម្បីបង្កើតទៅជាកិច្ចសហប្រតិបត្តិការជិតស្និទ្ធហើយដោះស្រាយនៅបញ្ហារួមរបស់ពិភពលោកដើម្បីជាការឆ្លើយតបចំពោះការផលប៉ះពាល់ ពីបញ្ហាដែលកំពុងប៉ះពាល់ទៅលើពិភពលោកមកដល់តំបន់អាស៊ីអាគ្នេយ៍ពិសេសគឺការជំរុញអំពីសន្តិភាពស្ថិរភាពនិងវិបុលភាពរបស់អាស៊ាន ចាអរគុណលោកឧត្តមដែលបានបន្តបង្ហាញជូនទិដ្ឋភាពពីសន្តិការគៀនសុខាភ្នំពេញយើងនឹងបន្តតាមដាននៅដំណើរការកិច្ចប្រជុំមហាសន្និបាតអន្តរសភាអាស៊ានអៃប៉ាលើកទី31នេះបន្តទៀតដោយសារតែកម្ពុជាគឺជាម្ចាស់ផ្ទះក្នុងនោះសម្តេចអគ្គមហាពាណិជ្ជករហេងសំរិនលោកនឹងជើញជាអធិបតីភាពនឹងបើកនឹងដឹកនាំនៅកិច្ចប្រជុំអៃប៉ាលើកទី31នេះដែលមានការចូលរួមទាំងពីអាស៊ានក៏ដូចជាបណ្ដាប្រទេសដៃគូមួយចំនួនទៀតដោយលោកឧត្តម